chun phu đọc mùi bong bồn ơi khnhom sơ sơ đòn nẹt rồi khnì pì prua nẹt rồi khnì nực chạm pì khnhom khnông krup ca tung o hơi đòi prua nẹt rồi khnì can tam sik đây đại khnhom ban bằng vớt bằng riêng phong tai khnhom chong ai nẹt rồi khnì đằng thả bề kri chia sẻ ra sa nay bờ rót tung o ai bờ rót vinh nu chia cả ba nay sợi tray hơi sẻ ra sa nay bề kri cứ chia bề បរោះណាដែលអធិដ្ឋានឬអធិបាយទាំងមានពាក្យអ្វីនៅលើក្បាលនោះឈ្មោះថាធ្វើបង្អាប់ដល់សេរសាខ្លួនឯស្ត្រីណាដែលអធិដ្ឋានឬអធិបាយដោយមានក្បាលទទេនោះឈ្មោះថាធ្វើបង្អាប់ដល់ក្បាលខ្លួនវិញត្បិតដែលធ្វើដូច្នោះនោះដូចជាបានកោសក់ចេញដែរបើស្ត្រីណាមិនពាក្យអ្វីនៅលើក្បាលនោះត្រូវកាត់សក់ចេញ តែបើពួកស្រីស្រីអៀនខ្មាស់ចំពោះការកាត់ឬកោសក់នោះត្រូវតែមានអ្វីពាក់វិញផ្នែកខាងពួកបុរសវិញនោះមិនត្រូវពាក់អ្វីលើក្បាលទេពីព្រោះខ្លួនជាគំរូហើយជាស្រីល្អនៃព្រះតែស្ត្រីជាស្រីល្អដល់បុរសវិញត្បិតបុរសដើមមិនបានកើតចេញពីស្ត្រីមកទេគឺស្ត្រីបានចេញមកពីបុរសនោះវិញ ព្រះក៏មិនបានបង្កើតបរោះមកសម្រាប់ស្ត្រីដែរគឺស្ត្រីសម្រាប់បរោះវិញហេតុនោះត្រូវឲ្យពួកស្ត្រីមានទីសម្គាល់ពីអំណាចរបស់ប្តីនៅលើក្បាលខ្លួនដោយព្រោះពួកទេវតាប៉ុន្តែក្នុងព្រះអម្ចាស់នោះបរោះមិនមែនជាឥតពឹងអាស្រ័យដល់ស្ត្រីឡើយហើយស្ត្រីក៏មិនមែនជាឥតពឹងអាស្រ័យដល់បរោះដែរត្បិតបរោះកើតមកដោយសារស្ត្រីដូចជាស្ត្រីដើមបានកើតមកពីបរោះនោះដែរ តែគ្រប់របស់ទាំងអស់សម្រាប់កើតមកអំពីព្រះវិញចូលពិចារណាក្នុងខ្លួននេះរាល់គ្នាមើលតើគូគប្បីឲ្យស្ត្រីអធិដ្ឋានដល់ព្រះដោយឥតមានពាក្យអ្វីលើក្បាលឬទេតើធម្មតាលោកមិនបង្រៀនអ្នករាល់គ្នាទេឬអីថាបើបុរសទុកសក់វែងនោះជាការបង្អាប់ដល់ខ្លួនតែបើស្ត្រីទុកសក់វែងនោះឯងជាសេចក្តីលម្អដល់នាងវិញត្បិតសក់វែងនោះទ្រង់បានប្រទានមកនាង ទុកជាប្រដាប់សម្រាប់ទទួលប៉ុន្តែបើមានអ្នកណាចង់ជជែកពីសេចក្តីនេះនោះយើងរាល់គ្នាគ្មានទម្លាប់យ៉ាងនោះទេហើយពួកជំនុំនៃព្រះក៏គ្មានដែរខាងឯសេចក្តីដែលខ្ញុំប្រាប់មកក្រោយនេះខ្ញុំមិនសរសើរដល់អ្នករាល់គ្នាទេត្បិតដែលអ្នករាល់គ្នាប្រជុំគ្នានោះមិនមែនឲ្យបានល្អឡើងទេគឺឲ្យបានអាក្រក់ជាងទៅវិញព្រោះ មុនដំបូងខ្ញុំលើកថាកាលណាអ្នករាល់គ្នាមូលមកក្នុងពួកជំនុំនោះតែងមានការបែកខ្ញែកគ្នាទៅហើយខ្ញុំក៏បានជឿខ្លះដែរពីព្រោះត្រូវតែមានបពួកក្នុងពួកអ្នករាល់គ្នាដើម្បីឲ្យពួកខ្ជាប់ខ្ជួនបានសម្ដែងមកឲ្យស្គាល់ច្បាស់ដូច្នេះដែលប្រជុំគ្នានៅទីណាមួយនោះមិនមែនប្រជុំដើម្បីនឹងបរិភោគ លៀងបរិសុទ្ធនៃព្រះអម្ចាស់ទេត្បិតកាលបរិភោគនោះគ្រប់គ្នាខំបរិភោគម្ហូបរបស់ខ្លួនឲ្យតែឆ្អែតមុនគេទៅបានជាមានមួយនៅឃ្លានហើយមួយទៀតស្រវឹងចុះតើអ្នករាល់គ្នាគ្មានផ្ទះសម្រាប់ជាទីឲ្យបានបរិភោគអាហារទេឬអីឬតើអ្នកមើលងាយដល់ពួកជំនុំនៃព្រះហើយចង់ធ្វើឲ្យពួកអ្នកដែលគ្មានអ្វីសោះមានសេចក្តីខ្មាស់ឬអីតើគួរឲ្យខ្ញុំនិយាយនឹងអ្នករាល់គ្នាថាដូចម្តេច គួរឲ្យសរសើរឬខ្ញុំមិនសរសើរទេត្បិតឯសេចក្តីដែលខ្ញុំបានបង្រៀនដល់អ្នករាល់គ្នានោះខ្ញុំបានទទួលពីព្រះអម្ចាស់មកគឺថានៅពេលយប់ដែលព្រះអម្ចាស់យេស៊ូវត្រូវគេបញ្ជូននោះទ្រង់បានយកនំប៉័ងលុះទ្រង់បានអរព្រះគុណរួចហើយក៏កាច់នំប៉័ងដោយបន្ទូលថាចូលយកពីសាចុះនេះជារូបកាយខ្ញុំដែលត្រូវកាច់សម្រាប់អ្នករាល់គ្នាចូលធ្វើកិច្ចនេះទុកជាសេចក្តីរំលឹកពីខ្ញុំចុះ លុះក្រោយដែលបានបរិភោគរួចហើយនោះទ្រង់ក៏យកពែងបែបដូច្នោះដែរដោយបន្ទូលថាពែងនេះជាសញ្ញាថ្មីដែលនៅឈាមខ្ញុំចូលធ្វើដូច្នេះរាល់វេលាណាដែលផឹកទុកជាស្ដីរំលឹកដល់ខ្ញុំត្បិតរាល់វេលាណាដែលអ្នករាល់គ្នាបរិភោគនំប៉័ងនេះហើយផឹកពីពែងនេះនោះឈ្មោះថាសម្ដែងពីសេចក្តីសុគតរបស់ផងព្រះអម្ចាស់ដរាបដល់ទ្រង់យាងមក បានជាអ្នកណាដែលបរិភោគនំប៉័ងនេះឬផឹកពីពែងនៃព្រះអម្ចាស់បែបមិនគួរសមនោះនឹងមានទោសចំពោះរូបអង្គហើយនឹងព្រះលោហិតនៃព្រះអម្ចាស់ត្រូវឲ្យមនុស្សល្បងខ្លួនឯងមើលរួចសឹមបរិភោគនំប៉័ងហើយផឹកពីពែងនេះចុះត្បិតអ្នកណាដែលបរិភោគបែបមិនគួរសមអ្នកនោះឈ្មោះថាបរិភោគជាសេចក្តីជំនុំជម្រះដល់ខ្លួនវិញដោយព្រោះ
ខ្ញុំមិនពិចារណាឃើញរូបអង្គនៃព្រះអម្ចាស់ទេ តែកាលណាយើងរាល់គ្នាត្រូវជាប់ជំនុំជម្រះនោះព្រះអម្ចាស់ទ្រង់វាយផ្ចាល់យើងវិញដើម្បីកុំឲ្យយើងជាប់ទោសជាមួយនឹងលោកីឡើយដូច្នេះបងប្អូនអើយកាលណាប្រជុំគ្នាដើម្បីនឹងបរិភោគនោះត្រូវបងអង្គចាំគ្នាផងបើសិនជាអ្នកណាឃ្លានឲ្យអ្នកនោះបរិភោគនៅឯផ្ទះចុះដើម្បីកុំឲ្យអ្នករាល់គ្នាប្រជុំទៅនាំឲ្យជាប់មានទោសឡើយឯកាឯទៀតកាលណាខ្ញុំមកនោះខ្ញុំនឹងសម្រេចគ្រប់ទាំងអស់